អ្នកនិពុនម្នាក់នៅសាន់ ਡੇ ស្លុតចាត់ហួសប្រមាណពេលដឹងថានាងប្រាក់សុគន្ធបាត់បង់ជីវិតបងប្អូនជាទីគោរពរាប់អានញញឹមមកមើលអ្នកនិពុនមានឈ្មោះបោះសម្លេងម្នាក់នៅផលិតកម្មសាន់ ਡੇ គាត់ពិតជាមានករណីសោកស្ដាយនិងហួសប្រមាណដែលគាត់មិននឹកស្មានថានាងប្រាក់សុគន្ធបែបែជាបាត់បង់ជីវិតទាំងបែបនេះតរទៅសោះ ជាពិសេសការបាត់បង់ជីវិតរបស់នាងប្រាក់សុគុនក៏បានបន្សល់នៅស្នាដៃមួយចំនួនសូមជម្រាបផងដែរថានាងប្រាក់សុគុនគឺជាអតីតបេក្ខជននៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក The Voice Cambodian ហើយក៏ជាតារាចម្រៀងមួយឌួងដែលទទួលបាននូវការគាំទ្រជាមួយនឹងបတ်បែបដងចេះស្រវឹងដែលថ្វាយមរណមិញពិតជាមានការអបអសាទរនៅចំពោះបတ်ចម្រៀងមួយបတ်ដោយច្រៀងបានយ៉ាងពីរោះហើយយ៉ាងណាក៏ដោយនាងប្រាក់សុគុន នៅពេលដែលបាត់បង់ជីវិតនោះធ្វើឲ្យតារាសិល្បៈអ្នកនៅក្នុងសង្គមសិល្បៈក៏ដូចជានៅនៅក្រៅសង្គមសិល្បៈមានការអាណិតអាសូរនិងស្រណោះស្រណោកជាពិសេសនៅពេលដែលពីអ្នកបងប្អូនឡើងប្រឡងចម្រៀងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកធ្វើឲ្យមានការចាប់អារម្មណ៍នោះនៅព្រឹកថ្ងៃទី25ខែធ្នូឆ្នាំ2021ដំណឹងដល់សាខា ໃນការបាត់បង់ធនធានសិល្បៈមួយរូបទៀតហើយគឺនាងប្រាក់សុគន្ធគឺបានធ្វើឲ្យមានការសោកស្ដាយជាខ្លាំងអំពីស umn ាក់អ្នកគ្រប់គ្រងនឹងក្រមសិល្បៈកោសិល្បៈការណីអតីតបេក្ខភាពនៅក្នុងកម្មវិធី Cambodian Idol នៅក្នុងរដូវកាលទី2នាងប្រាក់សុគន្ធត្រូវបានប្រកាសដំណឹងថានាងគាត់បាត់បង់ជីវិតទៅហើយតាមរយៈប្អូនស្រីបង្កើតនាងប្រាក់សុគន្ធធាដែលជាអ្នកចម្រៀង ប្រចាំផលិតកម្មសាន់ ਡੇ ថារូបលោកនឹងបានចាក់ចោលដោយលោកនឹងពុតជាសោកស្ដាយដោយជួបគ្រោះថ្នាក់ចរាចរណ៍កាលពីម៉ោង3ទីព្រលពេលចាញ់2ច្រៀងនៅរាជជំនីភ្នំពេញហាយតារាជំនឿងដ៏មានភាពសោកសៅនិងសោកស្ដាយបំផុតមួយនេះគឺត្រូវបានកេះស្គាល់ថាជាតារាជំនឿងមួយដួងមានភាពល្បីល្បាញគួស នឹងធ្វើឲ្យសិល្បៈកោសិល្បការនេះកាត់ក្តីស្លុតចាត់ដោយច័យរំលែកព្រោមព្រោមគ្នានឹងស្រណោះនៅលើបណ្ដាញទំនាក់ទំនងសង្គមអាណិតអាសូរប៉ុនពេកនៅក្នុងនោះផងដែរលោកហ៊ិនមេងហួរអ្នកនិពន្ធទំនប់ច្រៀងនៅក្នុងផលិតកម្មសាន់ឌេលោកបានពលពាក្យថាជីវិតរបស់មនុស្សដឹងថ្ងៃណាកាត់វិញទេហើយក៏មិនដឹងថ្ងៃណាស្លាប់បិទប្រកອດមែនគឺពីរអ្នកបងប្អូនស៊ូក្រាញ់នូនៀល លើវិធ័យសិលបៈយ៉ាងគំសត់តែពេលនេះគឺនៅសល់តែប្អូនស្រីម្នាក់ទីនៅលើផ្លូវដ៏វែងឆ្ងាយជាពិសេសសង្វេកណាស់ហើយរងមមឡើងប្អូនស្រីនាងប្រៈសុគន្ធាបងប្រោះប្អូនបានទៅកាន់កន្លែងស្ងប់សក្កឲ្យហើយជាតិនេះជាតិណាកុំអោយប្អូនអព្ភពដូចជាតិនេះទៀតអារម្មណ៍បាត់បងសុទ្ធញាតវាពិបាកតទួលយកខាងណា បងនឹងសូមចូលរួមរំលែកទុកដ៏ក្រៀមក្រំដ៏ខ្លោបផ្សាមួយនេះផងដែរដោយចំណោព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like